បាទសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសរបស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel សិក្សាភាសាអង់គ្លេសរបស់ខ្ញុំបាទនៅក្នុងមេរៀនថ្ងៃនេះដែរបាទយើងនឹងសិក្សាអំពី zero conditional បាទទីភាសាខ្មែរយើងបកប្រែថាប្រយោគលក្ខខណ្ឌ0អញ្ចឹងតកតងទៅនឹងការសិក្សាអំពី conditional sentences បាទនៅក្នុង grammar របស់ភាសាអង់គ្លេសបាទគឺជាចំណុចវិជ្ជាករណ៍មួយដែលមានការនិយមសិក្សាច្រើនពីសំណាក់អ្នកសិក្សាភាសាអង់គ្លេសបាទពីព្រោះតែ conditional sentences របស់យើងនេះគឺជាចំណុចមេរៀនវិជ្ជាករណ៍មួយដែលអាសាចេញប្រឡងច្រើនបាទផ្សេងៗដូចជាប្រឡងបាក់ឌុបឬក៏ប្រឡងហាត់អង្គផ្សេងបាទគឺច្រើនចេញ conditional ហ្នឹងបាទអញ្ចឹងបើសិនបើបងប្អូនបាទសិក្សាអំពីវាបានល្អខ្ញុំគិតថាវាគឺជាអត្ថប្រយោជន៍មួយច្រើនបាទសម្រាប់អ្នកដែលសិក្សាភាសាអង់គ្លេសបាទឥឡូវយើងបកមកនិយាយអំពីមេរៀនរបស់យើងវិញបាទតកតងទៅនឹង zero conditional បាទដែលយើងហៅថាជាប្រយោគលក្ខខណ្ឌ0បាទអញ្ចឹងនៅក្នុងការសិក្សាអំពី conditional បាទយើងត្រូវដឹងអំពីប្រភេទរបស់វាថាតើ conditional ដែលយើងត្រូវសិក្សានៅក្នុងភាសាអង់គ្លេសនេះគឺមានប្រមាណប្រភេទបាទអញ្ចឹងនៅក្នុងនេះខ្ញុំបានសរសេរបង្ហាញឲ្យបងប្អូនអរគ្នាបាទតកតងទៅនឹងប្រភេទរបស់ conditional sentences របស់យើងបាទអញ្ចឹងនៅក្នុងនេះគឺយើងមានចំនួន5បាទ conditionals បាទដែលនៅក្នុងនោះទី1គឺជា zero conditional បាទដែលយើងអាចហៅថាជាប្រយោគលក្ខខណ្ឌ0បាទទី2គឺ first conditional បាទយើងហៅថាប្រយោគលក្ខខណ្ឌទី1ទី3គឺ second conditional បាទយើងហៅថាជាប្រយោគលក្ខខណ្ឌទី2 shared conditional បាទប្រយោគលក្ខខណ្ឌទី3ហើយចុងក្រោយនេះគឺជា mixed conditional បាទគឺជាប្រយោគលក្ខខណ្ឌបែបច្របល់អញ្ចឹងនៅក្នុងមេរៀននេះយើងនឹងសិក្សាអំពី zero conditional អូខេតោះឥឡូវយើងចូលទៅកាន់និយមន័យរបស់វាថាតើអ្វីទៅគឺជា zero conditional អញ្ចឹងតាមរយៈនិយមន័យ zero conditional is a type of conditional sentence used to express general truths or facts that are always true បាទអញ្ចឹងតាមរយៈនិយមន័យគឺថា zero conditional គឺជាផ្នែកមួយនៃប្រយោគលក្ខខណ្ឌបាទទាំង5ហ្នឹងបាទវាគឺជាផ្នែកមួយនៃប្រយោគលក្ខខណ្ឌរបស់យើងទាំង5ហ្នឹងបាទដែលយើងប្រើប្រាស់វាដើម្បីបង្ហាញអំពីការពិតជាទូទៅបាទឬក៏រឿងហេតុដែលតែងតែកើតឡើងពិតបាទអញ្ចឹងបើតកតងទៅនឹងទម្រង់របស់ conditional របស់យើងវិញបាទនៅក្នុង zero conditional បាទយើងមានប្រយោគស្របរបស់យើងបាទគឺយើងមានទម្រង់ if យើងមាន if បូកឲ្យ present simple បាទយើងមាន comma មួយបាទបូក present simple បាទអញ្ចឹងយើងមាន if បូក present simple comma present simple បាទអញ្ចឹងនៅក្នុងការសិក្សា conditional បាទមិនថា zero first second ឬក៏ third ទេបាទកាលណាយើងនិយាយពី conditional គឺប្រយោគរបស់វាគឺយើងបែងចែកចេញជា2 clause 2 clause បាទ clause នេះយើងបកថាអនុប្រយោគបាទអញ្ចឹងនៅក្នុង clause ដំបូងនេះគឺយើងឲ្យឈ្មោះថា if clause បាទ if clause បាទ if clause នេះយើងប្រែថាអនុប្រយោគលក្ខខណ្ឌរីឯមួយផ្នែកទៀតរបស់វានោះគឺយើងឲ្យឈ្មោះថា result clause បាទដែលយើងបកប្រែថាជាអនុប្រយោគលទ្ធផលបាទអញ្ចឹងនៅក្នុង conditional sentence គឺយើងមាន clause 2បាទគឺអនុប្រយោគលក្ខខណ្ឌ if clause និងអនុប្រយោគលទ្ធផលគឺ result clause បាទឥឡូវនេះយើងចូលទៅសិក្សាឧទាហរណ៍របស់យើងវិញម្ដងទាក់ទងទៅនឹង conditional បាទអញ្ចឹងប្រយោគទី1របស់យើងគឺគេនិយាយថា if you heat water to 100 degrees Celsius it boils អញ្ចឹងនៅក្នុងប្រយោគនេះគេថាប្រសិនបើអ្នកកម្ដៅទឹកឲ្យដល់100អង្សាសេវាពុះបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌនេះគឺវាជាធម្មជាតិបាទមានន័យថាណាក៏គេដឹងដែរថាកាលណាយើងដាំទឹកឲ្យពុះដល់100អង្សាកាលណាយើងដាំទឹកឲ្យដល់កម្ដៅ100អង្សាសេគឺទឹកនោះពុះហើយបាទអញ្ចឹង
លក្ខខណ្ឌនេះគឺយើងអាចប្រកែកបានទេវាជាលក្ខខណ្ឌធម្មជាតិបាទអញ្ចឹងនៅពេលដែលយើងប្រើប្រាស់នៅក្នុងទម្រង់បែបហ្នឹងយើងអាចប្រើ zero conditional បាទអញ្ចឹងនៅក្នុងប្រយោគរបស់យើងនេះបាទគឺ if you heat water to 100 degree Celsius បាទគឺជា if clause ឬក៏ជា condition បាទភាសាអីប្រយោគហ្នឹងគឺយើងនិយាយអំពីលក្ខខណ្ឌបាទគេថាប្រសិនបើអ្នកដុតកម្ដៅទឹកឲ្យដល់ឡើងកម្ដៅ100អង្សាណាបាទអញ្ចឹងអាហ្នឹងគឺជាលក្ខខណ្ឌហើយតកតងទៅនឹងលទ្ធផលបាទនៅពេលដែលលក្ខខណ្ឌសមស្របបាទនោះលទ្ធផលនឹងអាចកើតឡើងបាទនៅពេលដែលយើងដុតឲ្យដល់100អង្សាអញ្ចឹង it boils បាទទឹកហ្នឹងនឹងពុះបាទអញ្ចឹងវាពុះឬក៏ it boils ហ្នឹងគឺជា result clause បាទដែលនៅក្នុង if clause បាទយើងប្រើប្រាស់ទម្រង់របស់ present simple បាទគឺ you heat water to 100 degree Celsius បាទអញ្ចឹងយើងមាន you ជា subject heat គឺជា verb 1របស់ present simple ណាបាទព្រោះនៅក្នុង present simple បាទបងប្អូនប្រកាសជាធ្លាប់សិក្សាហើយបាទយើងមានទម្រង់ subject បូកនឹង verb 1បូកឲ្យ object បាទហើយនៅក្នុង result clause ក៏ដូចគ្នាដែរបាទឥឡូវនេះយើងចូលទៅកាន់ឧទាហរណ៍របស់យើងមួយទៀត if it rained the ground get wet ប្រសិនបើវាភ្លៀងដីទៅទឹកបាទអញ្ចឹងអាហ្នឹងគឺយើងអាចប្រកែកបាននេះកាលណាមេឃភ្លៀងដីទៅទឹកហ្នឹងបាទអញ្ចឹងអាហ្នឹងគឺជាលក្ខខណ្ឌធម្មជាតិបាទអញ្ចឹងយើងប្រើ zero conditional បាទ if it rained ប្រសិនបើវាភ្លៀងបាទអញ្ចឹងអាហ្នឹងគឺជា if clause ឬក៏យើងហៅថាជាអនុប្រយោគលក្ខខណ្ឌបាទ the ground get wet គឺជា result បាទអញ្ចឹងមានថាយើងផ្ដល់នៅលក្ខខណ្ឌបាទប្រសិនបើភ្លៀងហើយយើងនឹងប្រាប់អំពីលទ្ធផលដីនឹងទៅទឹកបាទអញ្ចឹងនៅក្នុងការប្រើប្រាស់បាទរវាង if clause និង result clause គឺយើងប្រើប្រាស់នៅ comma បាទមានន័យថាយើងប្រើប្រាស់នៅសញ្ញាក្បៀសមួយនៅចន្លោះ if clause និង result clause បាទអញ្ចឹងបើសិនបើយើងប្រើប្រាស់ if clause នៅខាងមុខបាទហើយ result clause នៅខាងក្រោយបាទអញ្ចឹងនៅចន្លោះបាទរវាង result clause និង if clause នេះគឺយើងត្រូវប្រើប្រាស់ comma បាទអញ្ចឹងប៉ុន្តែយើងក៏អាចប្រើប្រាស់ទម្រង់បែបនេះបានដូចគ្នាបាទអញ្ចឹងមានន័យថានៅក្នុងការសិក្សាអំពី conditional បាទយើងមិនប្រកាសថា if clause ត្រូវទៅនៅមុខបាទប្រយោគលក្ខខណ្ឌត្រូវទៅនៅមុខហើយប្រយោគលទ្ធផលត្រូវទៅនៅក្រោយមែនទេបាទយើងអាចប្រើវានៅខាងណាក៏បានដែរប៉ុន្តែយើងត្រូវចាំថានៅពេលដែល if clause នៅខាងមុខហើយ result clause នៅខាងក្រោយបាទយើងត្រូវប្រើប្រាស់ comma ប៉ុន្តែបើសិនបើយើងប្រើប្រាស់ result clause នៅខាងមុខវិញដូចជាប្រយោគនេះរបស់យើងនេះគេថា the ground get wet ដីទៅទឹកបាទនេះគឺជាលទ្ធផលបាទ if it rained បាទប្រសិនបើវាភ្លៀងអញ្ចឹងអាហ្នឹងគឺជាប្រយោគលក្ខខណ្ឌបាទអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ result នៅខាងមុខហើយលក្ខខណ្ឌនៅខាងក្រោយយើងអត់ប្រើ comma ទេបាទដោយសារតែនៅចន្លោះរវាងប្រយោគទាំងពីរនេះគឺយើងមានប្រើប្រាស់នៅពាក្យ if រួចទៅហើយបាទពាក្យ if នេះរួចទៅហើយបាទអញ្ចឹងយើងអត់ចាំបាច់ប្រើ comma ទៀតទេឥឡូវនេះយើងចូលទៅកាន់ឧទាហរណ៍ទី3របស់យើងវិញម្ដងគឺ if you mix blue and yellow you get green if you mix blue and yellow you get green បាទប្រយោគនេះគេថាប្រសិនបើអ្នកច្របល់ពណ៌ខៀវនិងពណ៌លឿងអ្នកទទួលបានពណ៌បៃតងបាទចាហ្នឹងគឺជាការពិសោធន៍បាទមានន័យថាគេយកពណ៌ពីរហ្នឹងបាទច្បល់ចូលគ្នាទៅបាទលាយចុះឡើងទៅបាទវាចេញបានពណ៌ថ្មីមួយទៀតបាទអញ្ចឹងអាហ្នឹងគឺជា zero conditional ដែរមានន័យថាយើងនិយាយអំពីរឿងដែលពិតជាទូទៅមានន័យថារឿងដែលកើតឡើងពិតបាទនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងឬក៏វាពិតទៅតាមលក្ខខណ្ឌធម្មជាតិរបស់វាបាទអញ្ចឹងយើងអត់អាចនិយាយថានៅពេលយើងយកពណ៌ខៀវទៅលាយមួយពណ៌លឿងវាចេញពណ៌ក្រហមវិញគឺយើងពិសោធន៍ជាក់ស្ដែងទៅវាអត់ចេញអញ្ចឹងទេបាទហើយយើងអត់អាចកែប្រែលទ្ធផលបានទេណាបាទនៅក្នុងប្រយោគលក្ខខណ្ឌ0គឺយើងអត់អាចកែប្រែលទ្ធផលបានទេអញ្ចឹង if you make blue and yellow
you get green បាទឥឡូវនេះយើងចូលទៅកាន់ប្រយោគរបស់យើងមួយទៀតគឺបាទ if I don't eat rice I am hungry បាទប្រយោគនេះគឺមានន័យថាប្រសិនបើខ្ញុំមិនហូបបាយខ្ញុំនឹងឃ្លានបាទចានេះគឺជាលក្ខខណ្ឌបាទព្រោះតែមនុស្សយើងម្នាក់កាលណាយើងអត់ហូបបាយគឺយើងឃ្លានហើយប៉ុន្តែបងប្អូនសង្កេតមើលទៅកាន់ប្រយោគដំបូងរបស់យើងគឺប្រយោគ if I don't eat rice បាទប្រយោគ if I don't eat rice បាទប្រយោគហ្នឹងគឺជាទម្រង់បដិសេធបាទនៅក្នុង present simple បាទដោយសារតែយើងដឹងថានៅក្នុង present simple ទម្រង់បដិសេធរបស់វាគឺយើងប្រើប្រាស់នៅកិរិយាសព្ទជំនួយ done ឬក៏ doesn't បាទអញ្ចឹងមានន័យថានៅក្នុង if clause ហ្នឹងគឺជាទម្រង់បដិសេធរបស់ present simple ប៉ុន្តែ desire clause របស់យើងវិញគឺ I am hungry បាទគឺជាប្រយោគស្របអញ្ចឹងនៅក្នុងកន្លែងនេះគឺគេចង់បង្ហាញថានៅពេលដែល if clause គឺជាប្រយោគបដិសេធបាទអញ្ចឹងមិនប្រកាសថា desire clause ត្រូវតែបដិសេធទេពីព្រោះអីបើយើងសង្កេតមើលទៅតាមលក្ខខណ្ឌបើយើងនិយាយប្រយោគពីរហ្នឹងបដិសេធដូចគ្នាបាទ if I don't eat rice I am not hungry ប្រសិនបើខ្ញុំមិនហូបបាយខ្ញុំមិនឃ្លានបាទអញ្ចឹងគឺវាអត់អាចទៅរួចទេបាទគឺវាអត់ត្រូវនៅពេលដែលយើងប្រើ if clause បដិសេធហើយ desire clause បដិសេធទៀតអញ្ចឹងលក្ខខណ្ឌយើងហើយនឹងលទ្ធផលគឺវាមើលទៅស្ដាប់ទៅគឺអត់ត្រូវបាទព្រោះអីកាលណាអត់ហូបបាយវាមិនដែលអត់ឃ្លានទេបាទគឺឃ្លានទេបាទអញ្ចឹងយើងពិនិត្យមើលទៅតាមលក្ខខណ្ឌហើយនឹងលទ្ធផលជាក់ស្ដែងបាទនៅពេលដែលយើងដាក់លក្ខខណ្ឌជាទម្រង់បដិសេធតើយើងត្រូវឲ្យលទ្ធផលយ៉ាងម៉េចបាទ if I don't eat rice I am hungry បាទប៉ុន្តែយើងក៏អាចបដូរប្រយោគនឹងទៅជាទម្រង់ចេះវិញបានដូចគ្នាបាទគឺ if I eat rice ជាប្រយោគស្របបាទបើសិនបើខ្ញុំហូបបាយបាទ I am not hungry បាទខ្ញុំមិនឃ្លានបាទអញ្ចឹងប្រយោគពីរហ្នឹងគឺដូចគ្នាទេបាទបើសិនបើគាត់អត់ហូបបាយគាត់នឹងឃ្លានតែបើសិនបើគាត់ហូបបាយគាត់នឹងមិនឃ្លាននោះទេបាទឥឡូវនេះយើងចូលទៅកាន់ប្រយោគរបស់យើងមួយទៀតគឺ if she doesn't cut her hand she doesn't get hurt if she doesn't cut her hand she doesn't get hurt ប្រសិនបើនាងមិនកាត់ដៃរបស់នាងទេនាងមិនឈឺនោះឡើយបាទអញ្ចឹងនៅក្នុងប្រយោគរបស់យើងនេះគឺជាទម្រង់បដិសេធរបស់ present simple បាទគឺ she doesn't cut her hand បាទហើយ desire clause របស់យើងវិញគឺ she doesn't get hurt បាទគឺជាទម្រង់បដិសេធដូចគ្នាបាទអញ្ចឹងដោយសារអីតែបើមិនកាត់ដៃមិនឈឺទេបាទអញ្ចឹងវាត្រូវតែបដិសេធទាំងពីរបាទយើងអាចបដិសេធមួយស្របមួយអញ្ចឹងមានន័យថាក្នុងប្រយោគរបស់យើងទី4និងទី5នេះគឺយើងពិនិត្យទៅមើលលទ្ធផលហើយនឹងលក្ខខណ្ឌជាក់ស្ដែងបាទតែខ្លួនឯងថាតើនៅពេលដែលយើងដាក់លក្ខខណ្ឌហ្នឹងទៅបាទហើយលទ្ធផលវាប្រើជាស្របឬក៏បដិសេធអូខេឥឡូវនេះយើងចូលទៅកាន់ទម្រង់យើងមួយទៀតតាក់ទងទៅនឹង question របស់យើងនៅក្នុង zero conditional បាទគេថា to form a expression in the zero conditional we can make with result clause only បាទអញ្ចឹងនៅក្នុងនិយមន័យកន្លែងនេះគេថាដើម្បីបង្កើតប្រយោគសំណួរនៅក្នុងប្រយោគលក្ខខណ្ឌ0យើងអាចធ្វើបានតែជាមួយអនុប្រយោគលទ្ធផលតែប៉ុណ្ណោះបាទអញ្ចឹងឥឡូវយើងចូលទៅមើលឧទាហរណ៍ដល់គ្នាបាទអញ្ចឹងនៅក្នុងប្រយោគនេះគឺយើងមានប្រយោគស្របមួយដែលថា if it rain the ground get wet បាទដែលជាឧទាហរណ៍របស់យើងនៅក្នុងចំណុចដំបូងណាបាទគេថាប្រសិនបើវាភ្លៀងដីទៅទឹកបាទអញ្ចឹងនៅពេលដែលយើងប្រើវាទៅជាប្រយោគសំណួរបាទគឺយើងបាន does the ground get wet if it rain does the ground get wet if it rain បាទអញ្ចឹងប្រយោគសំណួរនេះគេថាតើដីទៅទឹកដែរឬទេប្រសិនបើវាភ្លៀងបាទអញ្ចឹងមានន័យថានៅពេលដែលយើងចង់បង្កើតប្រយោគលក្ខខណ្ឌនឹងឲ្យទៅជាប្រយោគសំណួរគឺយើងត្រូវធ្វើវានៅក្នុង result clause បាទអញ្ចឹងមានន័យថាយើងយក result clause the ground get wet នឹងប្រើវាយ៉ាងម៉េចឲ្យទៅជាប្រយោគសំណួរបាទជាទូទៅយើងដឹងហើយថានៅក្នុងប្រយោគសំណួររបស់ present simple បាទគឺយើងប្រើ do does បូក subject បូកឲ្យ verb 1បាទអញ្ចឹង the ground គឺជា subject អញ្ចឹងយើងប្រើជាមួយនឹងកិរិយាសព្ទជំនួយ does the ground get wet
បាទអញ្ចឹងយើងបដូរ result clause ឲ្យទៅជាប្រយោគសំដួលប៉ុន្តែយើងត្រូវតែប្រើវានៅខាងមុខប្រយោគបាទយើងមើលប្រយោគទី1ខាងលើគេដាក់ថា if it rain the ground get wet អញ្ចឹង result clause យើងនៅពេលនេះគឺវានៅខាងក្រោយឯងប៉ុន្តែនៅពេលដែលយើងធ្វើវាឲ្យទៅជាប្រយោគសំណួរប្រយោគដែលប្រើទៅជាប្រយោគសំណួរហ្នឹងដាច់ខាតត្រូវតែនៅខាងមុខបាទអញ្ចឹងយើងរុញ the ground get wet ហ្នឹងទៅជាប្រយោគសំណួរនៅខាងមុខវិញមកបាទអញ្ចឹង does the ground get wet ហើយយើងយក if clause របស់យើងគឺ if it rain ហ្នឹងដាក់នៅខាងក្រោយវិញបាទហើយយើងអត់បដូរវាទេណា if clause នេះគឺយើងអត់បដូរទេយើងដាក់វានៅដដែលគឺ if it rain បាទនេះគឺជាទម្រង់នៅក្នុងការបង្កើតប្រយោគសំណួរនៅក្នុង stereo conditional does the ground get wet if it rain តើដីទឹកដែរឬទេប្រសិនបើវាភ្លៀងបាទចា៎នេះគឺជាទម្រង់របស់ yes no question អូខេយើងមានប្រយោគមួយទៀតគេដាក់ថា the water bowl if you hit it into if you hit it to 100 degrees Celsius គេថាទឹកពុះប្រសិនបើអ្នកដុតវាទៅដល់កម្ដៅ100អង្សាសេអញ្ចឹងយើងបដូរប្រយោគនឹងឲ្យទៅជាប្រយោគសំណួរបាទអញ្ចឹងយើងបាន does the water bowl បាទដោយសារអីនៅក្នុងប្រយោគទី2នេះគឺ result clause នៅខាងមុខស្រាប់បាទអញ្ចឹងយើងអត់ចាំបាច់លើកវាទៅណាទេគឺយើងដាក់វានៅមុខស្រាប់តែម្ដងបាទយើងគ្រាន់តែបដូរវាឲ្យទៅជាប្រយោគសំណួរទៅបានហើយបាទអញ្ចឹងយើងដាក់ does នៅខាងមុខមកអញ្ចឹងយើងបានប្រយោគនោះទៅជាប្រយោគសំណួរហើយគឺ does the water bowl បាទអញ្ចឹងហ្នឹងគឺជា result clause បាទបន្តមកទៀតគឺយើងប្រើ if clause នៅខាងចុងបាទហើយយើងអត់ផ្លាស់ប្ដូរទេយើងចាក់វានៅដដែលគឺ if you heat it to 100 degrees Celsius បាទដែលប្រយោគហ្នឹងគឺជា if clause បាទចឹងនៅក្នុងប្រយោគសំណួរគឺយើងប្រើអញ្ចឹងបាទឥឡូវយើងមានឧទាហរណ៍មួយទៀតបាទ if you cut your hand you get hurt ប្រសិនបើអ្នកកាត់ដៃរបស់អ្នកឈឺបាទអញ្ចឹងនៅក្នុងប្រយោគនេះគឺយើងមាន if clause នៅខាងមុខហើយ result clause you get hurt នៅខាងក្រោយឥឡូវនេះយើងបដូរវាទៅជាប្រយោគសំណួរយើងបាន do you get hurt if you cut your hand បាទអញ្ចឹង do you get hurt នេះគឺជា result clause បាទដែលយើងប្រើនៅក្នុងអក្សរខ្ញុំសរសេរពណ៌ខ្មៅនេះគឺជា result clause បាទអញ្ចឹងប្រយោគវាគឺ result clause នៅក្រោយប៉ុន្តែឥឡូវនេះយើងត្រូវរុញវាមកខាងមុខបាទហើយបង្កើតវាឲ្យទៅជាប្រយោគសំណួរមួយនៅក្នុង present simple បាទអញ្ចឹងនៅក្នុង present simple យើងប្រើកិរិយាសព្ទជាមួយ do បាទដើម្បីធ្វើវាឲ្យទៅជាប្រយោគសំណួរដោយសារតែយើងមាន subject you អូខេអញ្ចឹង do you get hurt if you cut your hand បាទគឺជា if clause បាទអញ្ចឹង if clause នៅក្នុង conditional ប្រយោគសំណួរគឺយើងអត់ធ្វើវាទេបាទគឺយើងទុកវានៅដដែលយើងឆ្នៃតែ result clause ទេអូខេបាទអញ្ចឹងមេរៀនតកតងទៅនឹង zero conditional របស់ខ្ញុំត្រូវបានបញ្ចប់ហើយបាទសូមអរគុណសម្រាប់ការទស្សនាតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនសូមកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗ